ស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌលោកហ៊ុនសែនវិបកទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបកសង្គ្រោះជាតិជាការរំលោភឆន្ទៈរះរិះលោកឈឹមយាបថាសមាជិកកោះច្បងអាចຕົកដដែលបើចុះចូលគណៈបកប្រជាជនកម្ពុជាកម្មករម្នាក់ស្លាប់និង36អ្នករងរបួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍នេះខេត្តតាកែវសមាជិកបកលើកទី19លោកស៊ីជីនពីងបង្ហាញឆន្ទៈបើកចំហចិនទៅរកពិភពលោកបញ្ហារ៉ូហីនយ៉ាអង្គការ Amnesty International ទាញសញ្ញាអាសន្នពីឧក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីជាតិរុស្ស៊ីទូមានពួកទីហ៊ានឲ្យប្រយ័ត្នប្រយែងនៅក្នុងការប្រើបណ្ដាញសង្គមRFI នៅក្នុងវេទិកាជួបជាមួយនឹងគណៈកម្មការកម្មការនីរោងចក្រនៅព្រឹកមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយបកទៅកាន់គណៈបកប្រឆាំងនិងអាមេរិកវិញចំពោះការលើកឡើងថាការរំលាយគណៈបកសង្គ្រោះជាតិគឺជាទង្វើរំលោភលើឆន្ទៈរបស់រាជដែលបានបោះឆ្នោតឲ្យគណៈបកនេះនាពេលកន្លងមកលោកនាយករដ្ឋមន្ត្រីបានចង្អុលបង្ហាញនៅរឿងរ៉ាវកាលពីអតីតកាលដែលមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុនិងអតីតប្រធានាធិបតីអាមេរិក Nixon ដោយលោកថាមិនបានគិតពីឆន្ទៈរាជនោះទេសូមស្ដាប់វ៉ាន់សុគន្ធាជាប្រតិកម្មមួយក្នុងន័យសម្ដៅការពៀដំណើរឈ្មោះទៅរកការរំលាយគណបកសង្គ្រោះជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវិបកខ្លាំងទៅកាន់អាមេរិកនិងគណបកប្រឆាំងសម្រាប់អាមេរិកលោកហ៊ុនសែនបានចោទជាសំណួរថាតើនៅពេលគ្រប់គ្រងឲ្យមានរដ្ឋប្រហារទម្លាក់អតីតព្រះមហាក្សត្រខ្មែរសម្ដេចនរោត្តមសីហនុអាមេរិកបានគិតពីឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានគ្រប់គ្រងសម្ដេចនរោត្តមសីហនុដែរឬទេលោកនាយករដ្ឋមន្ត្រីក៏បានចោទជាសំណួរដូចគ្នានេះចំពោះការទម្លាក់អតីតប្រធានាធិបតីអាមេរិក Nixon ថាតើបានសុំការសម្រេចពីប្រជាពលរដ្ឋអាមេរិកឬទេចំពោះគណៈបកសង្គ្រោះជាតិវិញលោកប្រមុខរដ្ឋាភិបាលខ្មែរបានចោទជាសំណួរថាតើការស្រីទាមទារឲ្យលោកចុះចេញពីតំណែងនៅក្រោយការបោះឆ្នោតជាតិឆ្នាំ2013បានគិតពីឋានៈប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យលោកធ្វើជានាយករដ្ឋមន្ត្រីឬទេសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពួកគេទៅនោះមិនបានគិតពីឋានៈរបស់ប្រជាពលរដ្ឋនោះឡើយប្រតិកម្មពីប្រមុខរដ្ឋាភិបាលកម្ពុជានាពេលនេះកាលឡើងបន្ទាប់ពីអាមេរិកតាមរយៈក្រសួងការបរទេសកាលពីថ្ងៃច័ន្ទបានអះអាងក្នុងន័យថាការរំលាយគណបកសង្គ្រោះជាតិគឺជាការដកហូតសិទ្ធិបោះឆ្នោតប្រជាខ្មែររាប់លានអ្នកដែលបានបោះឆ្នោតឲ្យគណបកសង្គ្រោះជាតិការអះអាងនេះគឺក្រោយពីរដ្ឋសភាខ្មែរដែលមានតែតំណាងរាស្ត្រគណបកកណ្ដាលអំណាចបានអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតចំនួន4ដែលគេដឹងជាទូទៅថាជារូបមន្តសម្រាប់បែងចែកអាសនៈគណបកសង្គ្រោះជាតិទៅឲ្យគណបកដទៃក្នុងពេលដែលគណបកប្រឆាំងត្រូវបានគេរំលាយចំពោះការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតទាំងនេះក្រុមតំណាងរាជគណបកសង្គ្រោះជាតិវិញបានចាត់ទុកថាជាការរំលោភលើឆន្ទៈដែលជាសិទ្ធិអំណាចរបស់ប្រជាប្រដ្ឋខ្មែរក្នុងការជ្រើសរើសតំណាងរបស់ខ្លួនតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកខុសពីក្រុមតំណាងរាជគណបកប្រឆាំងគណបកកណ្ដាលអំណាចបានគូបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតទាំងនេះគឺជាការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងជាវិធានការឆ្ពោះទៅរកការបោះឆ្នោតជាតិនៅឆ្នាំ2018ដោយសេរីនិងយុត្តិធម៌អ្នកនាំពាក្យគណបកកណ្ដាលអំណាចលោកសុកសានបានអះអាងថាគណបកប្រជាជនកម្ពុជាមិនបានឆក់ប្លន់ឆន្ទៈប្រជាជនទេផ្ទុយទៅវិញគឺគណបកប្រឆាំងទៅវិញទេដែលបានយកឆន្ទៈប្រជាពលរដ្ឋទៅដោះដូរជាមួយបរទេសជាថ្នូរនឹងការដាក់ខ្លួនធ្វើជាអាយ៉ងបរទេសដើម្បីតែមហិច្ឆតាអំណាចថ្លែងនៅក្នុងពិធីដដាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថារដ្ឋាភិបាលបានសម្រេចបង្កើតមូលនិធិសមត្ថធដើម្បីព្យាបាលប្រជាពលរដ្ឋនៅតំបន់ដែលត្រូវការរកឃើញថាមានគ្រាប់បែកគីមីទម្លាក់ដោយសហរដ្ឋអាមេរិកអំឡុងទសវត្សឆ្នាំ1970លោកបន្តថាកម្មវិធីនេះបង្កើតឡើងតាមសំណូមពររបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលបានចុះទៅខាត់ស្វែងរៀងនៅតំបន់ទីតាំងដែលគ្រាប់បែកគីមីទម្លាក់ដោយអាមេរិកត្រូវបានរកឃើញជាបន្តបន្ទាប់គណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភានឹងបើកកិច្ចប្រជុំមួយនៅរសៀលថ្ងៃទី19តុលាស្អែកនេះដើម្បីពិនិត្យលើសេចក្តីស្នើច្បាប់ពាក់ព័ន្ធនឹងការរំលាយគណៈបកនយោបាយរួមជាមួយនឹងរបៀបវារៈ6ផ្សេងទៀតកិច្ចប្រជុំនោះក៏នឹងអនុម័តកាលបរិច្ឆេទនិងរបៀបវារៈសម្រាប់កិច្ចប្រជុំពេញអង្គរបស់ព្រឹទ្ធសភាផងដែរនេះបើតាមសេចក្តីប្រកាសរបស់ព្រឹទ្ធសភានៅថ្ងៃទី18តុលានេះ
ចំណែកមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចបានលើកឡើងថាសមាសភាពគរជបមកពីគណៈបកប្រឆាំងនិងត្រូវរលាយជាស្វ័យប្រវត្តិនៅពេលដែលគណៈបកសង្គ្រោះជាតិត្រូវរំលាយប៉ុន្តែលោកថាប្រសិនបើពួកគេចោះចូលជាមួយនឹងគណៈបកកាន់អំណាចនោះថ្នាក់ដឹកនាំគណៈបកប្រជាជនអាចនឹងពិចារណាយ៉ាងណាក៏ដោយគរជបនៅមិនទាន់អាចបញ្ជាក់ជំហរយ៉ាងណាទេដោយរងចាំមើលច្បាប់ដែលទើបអនុម័តនេះមកដល់ដៃសិនអឹងប៊ុនថនរីកា លោកជាមយឹបតំណាងរាជគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាតាមការឯកភាពគ្នារវាងគណៈបកជាប់ឆ្នោតទាំងពីរកន្លងមកគឺសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបតទាំង9រូបនិងត្រូវរលាយជាស្វ័យប្រវត្តិនៅពេលណាដែលគណៈបកមួយត្រូវបានរំលាយទោះជាយ៉ាងណាលោកថាសមាជិកគណៈបកសង្គ្រោះជាតិនៅគូជបអាចរក្សាទុកដដែលប្រសិនបើអ្នកទាំងនោះចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានេះបើតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយ
ដែលមានការប្រជុំគណៈបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបានលើកឡើងថាលោកហ៊ុនសែនវិបត្តិទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបានលើកឡើងថាលោកហ៊ុនសែនវិបត្តិទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបានលើកឡើងថាលោកហ៊ុនសែនវិបត្តិទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបានលើកឡើងថាលោកហ៊ុនសែនវិបត្តិទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបានលើកឡើងថាលោកហ៊ុនសែនវិបត្តិទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលីបានលើក
ដែលនៅរក្សាទុកដដែលសម្រាប់អ្នកខ្លាំមើលការបោះឆ្នោតនៃអង្គការ Netflix លោកសំគុណធីមីមិនយល់ដូចនេះទេលោកសំគុណធីមីយល់ថាប្រសិនបើគេរំលឹកគណៈបកសង្គ្រោះជាតិគឺសមាជិកគូជបដែលជាគោតាមកពីគណៈបកនេះនឹងត្រូវរំលឹកទៅតាមនោះដែរប៉ុន្តែលោកប្រមានថា ប្រសិនបើសមាជិកគូជបដែលមានការគ្រប់គ្រងពីសហគមន៍អន្តរជាតិផងនោះត្រូវបានរំលាយលោកថាការបោះឆ្នោតនឹងជួបបញ្ហាចំណែកលោកហងពុទ្ធានអ្នកនាំពាក្យគូជបដែលថាលោកមិនបានលើសម្ដីលោកជាមយុទ្ធផ្ទាល់លោកសុំមិនបង្ហាញជំហរតំណាងឲ្យសមាជិកគូជបដទាំងអស់នោះទេតែលោកថាត្រូវរងចាំពិនិត្យមើលច្បាប់ដែលបានអនុម័តនោះមកដល់ដៃសិន សូមជម្រាបជូនថាតំណាងរាជគណៈបកប្រជាជនកម្ពុជាបាននាំគ្នាលើកដៃអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ចំនួន4នៅសប្តាហ៍នេះដែលមានខ្លឹមសារបើកផ្លូវឲ្យយកអាសនៈរបស់គណៈបកដែលត្រូវរំលាយទៅចែកឲ្យគណៈបកដទៃទៀតដែលមិនបានជាប់ឆ្នោតប៉ុន្តែការអនុម័តច្បាប់នេះត្រូវរងការរិះគន់ពីក្រសួងការបរទេសអាមេរិកសហភាពអឺរ៉ុបនិងគណៈបកប្រឆាំងនៅកម្ពុជា ដែលនៅព្រឹកថ្ងៃពុធនេះកម្មករម្នាក់បានស្លាប់និង31នាក់ផ្សេងទៀតរងរបួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តដឹកម៉ាស៊ីនបោកស្រូវជាមួយនឹងរថយន្តដឹកកម្មករនៅស្រុកបាទីខេត្តតាកែវក្រោយពេលកើតហេតុក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានគូបញ្ជាក់ថាអ្នករងរបួសទាំងអស់ត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យក្រោមការសម្របសម្រួលរបស់អាជ្ញាធរនិងមន្ត្រីបេឡាជាតិរបបសន្តិសុខសង្គមជាការកាត់សម
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលត្រូវចាត់ចែងដោះស្រាយបញ្ហានេះដើម្បីធានាសុវត្ថិភាពជូនដល់កម្មករនិយោជិតពេលធ្វើដំណើរតាមផ្លូវលោកប៉ៅស៊ីណា
ចំណែកនៃរុស្ស៊ីថ្ងៃពុធនេះប្រមុខការទូតកម្ពុជានិងឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាបានចុះអនុស្សរណៈពីគ្រូយោបល់ថ្នាក់ឧត្តមមន្ត្រីរវាងក្រសួងការបរទេសទាំងពីរនៅក្នុងវិស័យនយោបាយសន្តិសុខសេដ្ឋកិច្ចនិងវប្បធម៌លោកប្រាក់សុខុនរដ្ឋមន្ត្រីការទូតកម្ពុជាបានចាត់ទុកអនុស្សរណៈនេះថានឹងពង្រឹងទំនាក់ទំនងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីដោយចូលលើគោលការណ៍សមភាពមានផលប្រយោជន
នេះបាទតាមលោករដ្ឋមន្ត្រីប្រាក់សុខុន ព្រឹត្តិការណ៍មហោស្រពថតរូបភ្នំពេញបានត្រឡប់មកវិញហើយនៅឆ្នាំ2017នេះផ្ដើមពិធីសៅរ៍ទី21ដល់ថ្ងៃច័ន្ទទី23តុលាខាងមុខនៅក្នុងមហោស្រពនេះស្នាដៃសិល្បៈរបស់ក្រុមសិល្បករកម្ពុជាប្រាំរូបនិងអន្តរជាតិ23រូបនឹងត្រូវដាក់បង្ហាញនៅលើផ្ទាំងសម្ពុទ្ធសនៅទីតាំងចំនួន10កន្លែងនៅទូទាំងរាជធានីភ្នំពេញអមរជនាជួនព័ត៌មាន នៅក្នុងសន្និសីទសភាពដមៀននៃប្រឹក្សាពុតនេះវិទ្យាស្ថានបារាំងនៅកម្ពុជានិងសមាគមរូបថតភ្នំពេញបានប្រកាសជាផ្លូវការនៅការរៀបចំមហោស្រពរូបថតភ្នំពេញសម្រាប់ឆ្នាំ2017រៀបចំឡើងជាលើកទី8ចាប់តាំងពីឆ្នាំ2008មកមហោស្រពរូបថតភ្នំពេញនេះឆ្នាំនេះនឹងដាក់តាំងបង្ហាញស្នាដៃសិល្បៈថតរូបនៅទីតាំងសាធារណៈចំនួន10កន្លែងក្នុងទីក្រុងភ្នំពេញរាប់ចាប់តាំងពីរបងស្ថានទូតបារាំងរបងវិទ្យាស្ថានបារាំងនៅកម្ពុជា មជ្ឈមណ្ឌលពិភពកោះពេជ្រនិងសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាដើមអនុប្រធានសមាគមរូបថតភ្នំពេញលោកសុវណ្ណភីឡុងបានគូបញ្ជាក់ថាមហោស្រពរូបថតនេះបង្កើតឡើងដើម្បីប្រើឱកាសឲ្យអ្នកថតរូបខ្មែរមានឱកាសបង្ហាញស្នាដៃរបស់ខ្លួនជូនសាធារណជនមិនត្រឹមតែប៉ុណ្ណោះតាមរយៈព្រឹត្តិការណ៍នេះលោកសង្ឃឹមថាសិល្បករអ្នកថតរូបខ្មែរនិងអន្តរជាតិសរុប30រូបនឹងមានឱកាសជួបគ្នាផ្លាស់ប្តូរបទពិសោធន៍ដើម្បីអភិវ
ការចូលរួមរបស់សិល្បករអ្នកថតរូបខ្មែរមានសារៈសំខាន់ខ្លាំងណាស់ហើយលោកចង់ឲ្យអ្នកថតរូបខ្មែរចូលរួមនៅក្នុងមហោស្រពរូបថតភ្នំពេញឲ្យបានកាន់តែច្រើនខណៈនៅឆ្នាំនេះសិល្បកររូបថតខ្មែរដែលចូលរួមមានចំនួនតែ5រូបប៉ុណ្ណោះត្បិតតែមានចំនួនតិចក៏ពិតមែនប៉ុន្តែសិល្បកររូបថតខ្មែរដែលចូលរួមនៅក្នុងមហោស្រពរូបថតភ្នំពេញឆ្នាំ2017នេះបានលើកយកនៅរូបថតដ៏គួរឲ្យចាប់អារម្មណ៍មកដាក់បង្ហាញជូនសាធារណជន ក្នុងនោះយុវសិល្បករលោកស៊ុនសាយ័នតាំងបង្ហាញរូបថតពណ៌សខ្មៅរបស់ខ្លួននៅឯកោះពេជ្រនិងលោកគឹមហាក់ដែលជាសមាជិកម្នាក់នៃស្ទូឌីយោរូបភាពដាក់បង្ហាញស្នាដៃស្ដីពីអាគារប៊ូឌីងសនៅឯមជ្ឈមណ្ឌលបុប្ផាណាជាដើមចំណែកអ្នកថតរូបអន្តរជាតិមាន20រូបមកពីប្រទេសបារាំងអង់គ្លេសជប៉ុនវៀតណាមនិងប្រទេសដទៃទៀតក្រៅពីការដាក់តាំងបង្ហាញស្នាដៃរូបថតព្រឹត្តិការណ៍មហោស្រពរូបថតភ្នំពេញក៏មានរួមបញ្ចូលនូវក
ដែលត្រូវបានជ្រើសរើសជាដើម ដែលលោកនាយឧត្តមសេនីយ៍នេះសាវឿនអគ្គស្នងការនគរបាលជាតិនៅថ្ងៃទី15មិថុនានេះបានថ្លែងបញ្ជាក់ថាកងកម្លាំងនគរបាលចំនួន 73,000នាក់ត្រូវបានត្រៀមដើម្បីការពារនិងរក្សាសន្តិសុខជូនដល់ពលរដ្ឋក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកលេងកំសាន្តនៅក្នុងព្រះរាជពិធីបុណ្យអុំទូកដែលជិតឈានចូលមកដល់នៅក្នុងពេលឆាប់ៗខាងមុខនេះការថ្លែងបញ្ជាក់យ៉ាងដូចនេះបានធ្វើឡើងនៅក្នុងឱកាសអញ្ជើញជួបប្រជុំជាមួយនឹ
ដែលបានជួយជំរុញពន្យល់ឯកសារដើម្បីក្លាយជាសមាជិកស្ថាបនិកមជ្ឈមណ្ឌលបង្ការគ្រោះមហន្តរាយឬហៅកាត់ថា ADPC ឲ្យបានឆាប់បំផុតនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃទី27តុលាខាងមុខហើយដាក់ទៅរដ្ឋសភាដើម្បីស្នើសុំសច្ចាប័នជាផ្លូវការនេះគឺជាការគូបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបជាមួយនឹងប្រធានមជ្ឈមណ្ឌលត្រៀមបង្ការគ្រោះមហន្តរាយអាស៊ីកាលពីព្រឹកមិញកម្ពុជាជាសមាជិកស្ថាបនិកនៃមជ្ឈមណ្ឌលត្រៀមបង្ការគ្រោះមហន្តរាយអាស៊ី តាំងតែពីឆ្នាំ2012មកម្លេះប៉ុន្តែប្រទេសនេះនៅមិនទាន់បានក្លាយជាសមាជិកពេញសិទ្ធិនៅឡើយទេដោយសារតែមិនទាន់បានផ្ដល់សច្ចាប័ន
កម្ពុជាក្រុងប្រាប្រាស់ប្រព័ន្ធផ្កាយរណបដើម្បីគ្រប់គ្រងទិន្នន័យគម្របព្រៃឈើនៅកម្ពុជាដោយមានរដ្ឋាភិបាលជប៉ុនជាអ្នកចេញថ្លៃចំណាយលើការទិញទិន្នន័យដែលថតបានដោយផ្កាយរណបរបស់សហរដ្ឋអាមេរិកសូមបញ្ជាក់ថាកន្លងមកអង្គការចៃការរួមនិងអង្គការមួយចំនួនទៀតក៏បានជួយកសាងសមត្ថភាពបច្ចេកទេសផ្ដល់ឧបករណ៍សម្រាប់វាស់វែងផ្ទៀងផ្ទាត់ព្រៃឈើនិងបង្កើតប្រព័ន្ធតាមដានព្រៃឈើនៅកម្ពុជាផងដែរ ដែលរដ្ឋាភិបាលអាមេរិកតាមរយៈទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID ប្រចាំនៅកម្ពុជាបានផ្ដល់កម្ចីដប់ប្រាំលានដុល្លារដល់ប្រទេសកម្ពុជាសម្រាប់លើកកម្ពស់វិស័យកសិកម្មនៅក្នុងខេត្តសៀមរាបបាត់ដំបងកំពង់ធំនិងពោធិ៍សាត់តាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ USAID ប្រចាំនៅកម្ពុជាចុះថ្ងៃទី15តុលាម្សិលមិញកម្មវិធីនេះមានរយៈពេល5 កម្មវិធីដែលមានរយៈពេល7ឆ្នាំនេះគឺសម្រាប់ដោះស្រាយកង្វះហិរញ្ញវត្ថុសម្រាប់វិស័យដែលមានសារៈសំខាន់នេះនាពេលបច្ចុប្បន្នសូមជម្រាបជូនថាចាប់តាំងតែពីឆ្នាំ2011ទីភ្នាក់ងារ USAID បានគាំទ្រដល់វិស័យកសិកម្មនិងសន្តិសុខស្បៀងនៅតាមបណ្ដាខេត្តចំនួន 4 នៅជុំវិញបឹងទន្លេសាបតាមរយៈកម្មវិធីផ្សេងៗជាច្រើនដោយផ្ដោតលើគ្រួសារក្រីក្រនិងកសិករតូចតាច យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងសហគមន៍អន្តរជាតិចាំបាច់ត្រូវតែចាត់វិធានការជាក់ស្ដែងដើម្បីបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើជនជាតិរ៉ូហីនយ៉ាដោយកងទ័ពភូមានេះគឺជាការលើកឡើងរបស់អង្គការ Amnesty International នៅក្នុងរបាយការណ៍មួយចេញផ្សាយនៅថ្ងៃពុធនេះដោយបានសង្កត់ធ្ងន់ថាអ្វីដែលកំពុងតែកើតឡើងនៅពេលនេះគឺជាវិបត្តិជនភៀសខ្លួនដ៏ធ្ងន់ធ្ងរបំផុតនៅក្នុងតំបន់ហើយថា Amnesty International រកឃើញភស្តុតាងថ្មីៗជាច្រើនដែលបញ្ជាក់កាន់តែច្បាស់អំពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិទៅលើជនជាតិរ៉ូហីនយ៉ានៅភូមិនេះ ដូច្នេះយើងស្ដាប់ប្រសាសន៍របស់លោកស្រីនីណាវ៉ាល់តំណាងអង្គការ Amnesty International ប្រចាំប្រទេសបារាំងដែលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃពុធនេះ Nous avons pu récolter plus de 120 témoignages d'hommes et de femmes qui ont été arrêtés. Nous avons pu récolter plus de 120 témoignages d'hommes et de femmes qui ont été arrêtés au Bangladesh. Nous avons pu récolter plus de 120 témoignages. ទៅផ្ទៀងផ្ទាត់គ្នាជាមួយនឹងរូបភាពផ្កាយរណបនិងរូបថតព្រមទាំងវីដេអូផ្សេងៗទៀតដែលគេថតបានដោយផ្ទាល់នៅក្នុងរដ្ឋរ៉ាគីនអ្វីដែលយើងបានរកឃើញអាចឲ្យយើងធ្វើសេចក្តីសន្និដ្ឋានថាយុទ្ធនាការធ្វើទុកបុកម្នេញលើជនជាតិរូហីនយ៉ាធ្វើឡើងដោយកងទ័ពភូមាគឺជាយុទ្ធនាការដែលរៀបចំឡើងក្នុងទ្រង់ទ្រីធំមានលក្ខណៈជាប្រព័ន្ធដែលអាចចាច់បញ្ចូលថាជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិ សកម្មភាពទាំងអស់នោះរួមមានដូចជាការសម្លាប់ការជំលៀសចេញដោយបង្ខំការធ្វើទារុណកម្មការរំលោភផ្លូវភេទនិងការបង្អត់ចំណីអាហារមកទល់ពេលនេះយើងឃើញថាយើងហាក់ដូចជាផ្ដោតចំណាប់អារម្មណ៍ខ្លាំងតែទៅលើការស្ដីបន្ទោសឲ្យលោកស្រីអ៊ុនសាន់ស៊ូជីតែមិនសូវនិយាយដល់អគ្គមេបញ្ជាការកងទ័ពភូមិសាស្ត្រតាមការពិតគឺអគ្គមេបញ្ជាការកងទ័ពដែលមានអំណាចបញ្ជាទ័ព ហើយជាអ្នកដែលមានអំណាចនៅក្នុងការចាត់វិធានការឲ្យកងទ័ពភូមាបញ្ឈប់ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិទៅលើជនជាតិរូហីនយ៉ាយើងចង់ឲ្យមានការដាក់ទណ្ឌកម្មទៅលើកងទ័ពភូមាឧទាហរណ៍ដូចជាការហាមឃាត់ការលក់គ្រឿងសព្វាវុធជាដើមហើយថាគុំអន្តរជាតិមិនត្រូវបន្តទុកបណ្ដោយឲ្យឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅភូមានេះបន្តកើតមានតទៅទៀតទេយើងមានព័ត៌មានយ៉ាងជាក់ច្បាស់ La communauté internationale ne tolérera pas des crimes contre l'humanité qui sont clairement imputables à l'armée birmane. យើងងាកមកនិយាយពីប្រទេសចិនក្រោយស្នូទះដៃដ៏យូរលោកស៊ីជីនពីងប្រធាននាយដ្ឋបតីចិនបានបើកសមាជលើកទី15នៅថ្ងៃពុធទី18តុលានេះប្រមុខដឹកនាំរបស់ក្រុងពេកាំងដែលនឹងត្រូវសមាជជ្រើសរើសឲ្យបន្តដំណើរនៅអាណត្តិទី2តាមច្បាប់ទម្លាប់ប្រទេសបានថ្លែងសន្ទរកថាផ្ដោតខ្លាំងទៅលើការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនិងការបើកចំហសេដ្ឋកិច្ចចិនទៅរកពិភពលោកតែសន្ទរកថារបស់លោកក៏មានបង្កប់ខ្លឹមសារជាតិនិយមខ្ល
ដែលមានបាត់អន្តរកម្មពីអៀងសុកមិញ
ដែលអាចពួកទីហ៊ានរុស្ស៊ីត្រូវតែប្រយ័ត្នប្រយែងមែនទែនពេលបង្ហោះអ្វីៗតាមបណ្ដាញសង្គមនៅក្នុងនេះក្រសួងការបរទេសរុស្ស៊ីក្រុងចាត់វិធានការមឹងម៉ាត់ទល់នឹងយោធាណាដែលឆ្លាស់ឆ្លួយជ្រុលនៅក្នុងការប្រើប្រាស់អ៊ីនធឺណិតសូមស្ដាប់ការឆ្លើយរាយការណ៍ពីមូស្គូ ตามเทียบประเด็นเหมือนวิธีในการจังหวัดดำรงตัวหนึ่งเอาไปไปแต่ผู้ที่รู้สีกรุงจัดวิธีการเมืองมัดตัวหนึ่งโยธีนะได้ทลักทลุยจุลในขนมกาปลาปลาอินเทอร์เน็ตสำหรับการใช้ยาริกาปีมุสกู ดาวรูปกีบตัวนั้นมานึกสมานสอนี่ยี่อจอมคือโปรตีนสไลอองปีคนไหนในกีทัดหนึ่งสไลอองปีใบใบในกีของผงเถือโปรตีนสไลอองปียูเทปบริขาในช่วงหนึ่งครุ่นกี่โลกมีนมันติดดองที่อุติโฮแต่น้องมากองตัวบริสีกองบอลย่างหน้าไหมในอุยแกรนขนมช่างพิพันธ์ระบุนโปรตีนมาห้องแบบนี้มายังเอาเมียนกาเจาะประกันถ้าผู้ยูเทียรุสีเพื่ออันตรากุมตรองตัวแต่ครองละมอนบาบอดดอนบัสในไปทางการอุยแกรนตู้ใบมอสกูแต่งประเทศจีนิก ถ้าขลุ่นมันมากมันชุนที่ฮินดูสีแต่ครองแดนได้อยู่ไกลๆเปิดเชียร์ได้สร้างบรรณาสังคมหนึ่งรูปทอดจบสายแต่ผู้ที่ฮินดูสีขลุ่นเองแต่ผู้นั่งกระแสไอ้ซ่อมหลังเชียร์ตั้งต่างบางห้างปีกาวอร์ทมินในผู้ที่ฮินดูสีในเลือดแดนได้อยู่ไกลมันครบในร้อยปีในซีรีเชียร์ที่แต่การโจรมในองค์กับพิจตัวปรุสีตระบังกีโรคืนในเลือดแดนใดนะแต่สนามหมดถ้ามันตระเมียนการวอร์ทมินนี่เลยหากแกเสนาธิการท่านกองตัวปรุสีได้กระหายเหมือนเดิม เปิดคืนที่ฮินดูสีทอดรูปคลุนอย่างสมัยขนมรักยุนน้อยบางห้างเอาคืนปีกำเพลิงคลุนการหนีชี้จำไหนมันกร้อนใจสำหรับประปอนสอบสายเป็นอกตีแต่ก็สำหรับผู้เพื่อนเงียบโฉบการเถื่อผงดังไอ้ก็สร้างสมนุนเรื่องที่ฮินดุมรอให้บ้านที่กองโตประสีสมัยท่าคัดขมขั้นมันจบประตูพีแบบนี้ตามระยะการห้ามปรามมันเอาจบสายรูปทอดหนึ่งโปรตีนประเภทนี้ในตามมันนั่งสังคมเลย จึงบรรจับพอดมีนอันตรายเช่นนี้ปีพลเรือนสมุทรเฟิร์ดดำนาปีดัมบันวลาดิวสตอกในประเทศรัสเซียแต่การก็โต้โต้ระบาดโควิด-19บันบากเอาดำนาการลังวิ่งบรรทบอีพาอาริยาเปลปีไข่หมกไข่ที่พนักงานในขนมสโลกรัสเซียในทั้งยังมีส่วนไม่บันอาอังทานเนวีดัมเมียนตุงเชิดระบาดโควิด-19บันเฟิร์ดดำนาจะเจงปีพายสมุทรระบาดประเทศรัสเซียการปีที่อัตตาดัมใบชูปุตการดัมบันราชินระบาดประเทศโควิด-19ดังการนี้ทว่าอิสระรัฐอเมริกาตามเรียกนะน้อง ปีรบารัฐบาลบันเป็นประกันจุ่มตัวได้ลูกบ้านเลือกล้างวิ่งในตัวนักการดัลอเมริกทลอบบันประกาศเอาสมาชิกระบบอังกาสหประชาชาติอย่างอ้อรวมแตงรูซีพ้องทวยยังนาบันต่อดักกลุ่มเนียบดาวโครเอียงเชิงจีพีเซคังวิสัยเศรษฐกิจหนึ่งจุ่มน้องกาตุด Wetsubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Dembong Krong Presianu Neng Kempung Jam 94.5 MHz ลงในนิ่งกบงสนับกรรมวิธีปอดมีนระบบวิจุบารังอันตรายเช่นเอฟบีจุดบรรทัดที่นี้ลงในนิ่งบ้านสนับดำบงคือเจเนติสเนียวประจำไงเรียบจำชุมดาวเอิงบนถอนในที่นี้บนถอนบ้านสมพีลูกเม็ดมีแผลกระดิลูกเลือกล้างทาสปีนทำไมฉลองการตุนเลสับหนึ่งบาการะทานในสัปดาห์กรอยกลายมองคือเจเนติประกาศอันตรายเช่นประจำไงยิมินบาร์อันตรากรมปีอิงสมัยในที่บรรยากาศระบายยิ่งในที่นี้ซึ่งเพรียะเลือกล้างปีลูกห้องภูมิระบังหัดตมรงสลับปะโบราณ รัฐบาลนั่งบาการทานสร้างสปีนทำไมมวยกันไหลในดามสัปดาห์ไกลนี้สปีนทำไมนี่เตร่ซองในทางจึงสปีนจุลจงบากัตเลซับดำไม่ตอบชัวปีเพลจิตลิกพรำเตเพลจิตลิกประมวยในขนมในตีพิโยประจำทางระบบวิจุบารังอันตรายในทางนี้ลูกเม็ดมีแผลกระดิ่งแนวปีสลาเรทในพนมปิ้งบานไอเดินทาสปีนทำไมหนึ่งอาช่วยกัดบันทอยปัญหาเกาะเสจราจ่อจึงโจลที่กรงพนมปิ้งบานละอปราซาจิมุนจะบรรทัดตัดเต็นนี้สมัยเจนส์ดับบัตรสัมผีระวิง อังบนทอนหนึ่งโลกเมตรมีแผลกระดิ่งบาดช้ำส้มออกก้นโลกเมตรมีแผลกระดิ่งเนี่ยน้องเปียสลาเด็กชิมเปิ้งเดี๋ยวบานโยโปรมดอกบาดสมเพียชิมวยวัชุบรังอันตรายเชิดนกนองเดียมจีพิยุประจำทั้งนี้ในไตรนี้บาดโดยโลกบานจีเดียวไว้ทารอดทับิบาตามวิทยาสลาเด็กชิมเปิ้งคือเมียนกมรงสางซองสเปียนทำไมมุกสายเทศฉลองกาตุนเล่นกนองตีกรมพนมเปิ้งลงไปฉับฉับนี่ ตาลกอาจจะมีบางเทศทาสเปียนทำไมได้ฉลองกาตุนเลสามนั่งจับดามสางสองเปนะให้ดอยปลาเหยียบเปรมมาได้บัด
បាទអរគុណស្កាត់ចំពោះជំនួយទីមួយនេះពាក់ព័ន្ធជាមួយនឹងការសាងសង់ជាបេតុងអាមេដែលជាស្ពានឆ្លងកាត់ទឹកកាប់គឺស្លាយរៀងពេញគ្រោងនឹងរៀបចំបាយការដ្ឋានសាងសង់នៅថ្ងៃទី 23 ខែតុលាខាងមុខនេះដែលមានការអញ្ជើញជាធិបតីទៅគង់គោះសម្តេចបេតុងនាយករដ្ឋមន្ត្រីដែរបាទតើការសាងសង់ស្ពាននេះនឹងសាងសង់ដោយមានប្រវែងប្រមាណបណ្ដោយហើយនឹងទទឹងប្រមាណដែរ ពាក់ព័ន្ធមួយគម្រោងនេះដោយសារតែនៅក្នុងគម្រោងផែនការគឺយើងនឹងធ្វើការតាំងសង់ស្ពាននេះចំណាយពេលវេលាប្រហែលជា20ខែមានថាប្រហែលជា2ឆ្នាំហើយដែលឡែកពាក់ព័ន្ធជាមួយនឹងប្រវែងសរុបនៃស្ពាននេះគឺមានប្រវែង900ជាង ម៉ែម៉ែទៀងទីខាងទីផងបាទតើស្ពាននេះគេគ្រោងនឹងចំណាយទឹកប្រាក់អស់ប្រមាណដែរនៅក្នុងការសាងសង់ហើយជាប្រភពថវិការបស់ខាងរដ្ឋឬក៏ខាងណាវិញបាទនេះជាថវិការបស់រដ្ឋាភិបាលផ្ទាល់ទេផងបាទចំពោះថវិការនៃការសាងសង់ស្ពាននឹងអស់ហើយជាប្រមាណដែរបាទអឺដូចអញ្ចឹងនេះជាថវិការនេះខ្ញុំសូមអនុញ្ញាតសូមជូនការក្រោយណាបាទបាទបាទលោកអាចបញ្ជាក់បាន ជាលក្ខបានទេថាចំណុចនៃការសាងសង់ស្ពានថ្មីឆ្លងកាត់ទន្លេសាបហ្នឹងគឺនៅចំណុចណាទៅកាន់ចំណុចណាដែរបាទស្ពាននេះគឺនឹងចាប់ដើមសាងសង់ដែលចេញអំពីចំណុចដែលយើងគិតថានៅលើផ្លូវជាតិលេខ5គឺចំណុចប្រសពរវាងសាលាដែកជាមួយនៅផ្លូវជាតិលេខ5មានថានៅក្បែរឃ្លាំងតាំងសុខិមិចហើយនឹងតបភ្ជាប់ទៅតំបន់ ត្រៃអំខាងទៀតគឺនៅតំបន់អភិវឌ្ឍន៍ក្រុងណោះជួយជីវ៉ាបាទនៅចំណុចទីនេះតើមានផ្ទះប្រជាប្រដ្ឋទេដែលអាចនឹងប៉ះពាល់នៃការសាងសង់ស្ពាននឹងបាទហើយតើអាជ្ញាធរនឹងមានការដោះស្រាយបែបណាដែរបាទយើងជាធម្មតាទេការសាងសង់ឬក៏ការរៀបចំក្នុងអភិវឌ្ឍន៍តែងតែមានជាក់ស្ដែងនៅក្នុងទីតាំងដែលនៅក្នុងខណ្ឌវិស័យកៅផ្លូវជាតិលេខ5នេះ คือจำนวนทางสเปนทางกราวทางนี้คือยังมีข้อตกลงหรือสิ่งตัวจำนวนบางอย่างบางองค์ที่เราได้ให้ยืมบางตัวการจอดจ่ายจำนวนนี้ดำเนินการรถนอสไลน์ในบางองค์ยืมจำนวนกับบ้านในที่สายนี้คือเราได้จริงๆการนี้ฮะโดยเฉพาะมีที่อุปสรรคที่เติมดำเนินการทางสองบัตรการทางสองนี้คืออันการไลน์ในสายที่ไปขายตัวหลักบัตร បាទបន្ទាប់ពីស្ពាននេះនឹងដំណើរការឲ្យប្រើប្រាស់ឬក៏សាងសង់បញ្ចប់ហ្នឹងតើក្នុងនាមជាអាជ្ញាធរលោកសង្ឃឹមថានឹងអាចជួយកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងទីក្រុងភ្នំពេញច្រកចេញចូលហ្នឹងបានកម្រិតណាដែរបាទសង្កត់ថាដោយសារតែបងប្អូនជាប្រជាជនដែលមានបំណងធ្វើចរាចរណ៍ពីលេខ5 ឈ្មោះទៅខាងតំបន់ជួរចង្វាឬក៏បន្តទៅទីមួយហ្នឹងគឺលោកអាចធ្វើដំណើរដែរស្ទាល់ពីទីតាំងស្ពានដែលយើងរៀបចំតាមដងតាមតាមដងដល់យើងដែលលោកមិនចាំបាច់ធ្វើដំណើររហូតឈ្មោះមកដល់រពមមុខគុណចំណងដើម្បីឡើងការស្ទើរមើលពីកម្មជិជនឬស្ទើរមើលពីកម្មជិជនផងទេអញ្ចឹងនេះគឺជាការដោះចរាចរណ៍បានមួយផ្នែកទៀតដើម្បីងាយស្រួលសម្រួលដល់ចរាចរណ៍ទៅមករបស់បងប្អូនជាប្រតិទិន បាទកំលៀកគ្នាប្រហែលពីប្រមាណដែរពីស្ពានចូលចង្វាចាស់ហើយនឹងស្ពានដែលក្រុងសាងសង់ថ្មីហ្នឹងបាទມັນឆ្ងាយទេប្រហែលជាប្រមាណគីឡូទេដូចយើងខ្ញុំជួបពីទីតាំងមិនចឹងគឺម្ដុំឃ្លាំងសាងទុកពីមិចនៃចំណុចគីឡូម៉ែត្រលេខ6គឺទីក្រុងត្រង់បាទពេលភ្ជាប់ទៅខាងកើតនៃត្រៃទន្លេនិងភ្ជាប់ទៅផ្លូវជាតិលេខ6មិនចឹងឬក៏មិនបាទ អត់មិនទេគឺយើងខ្ចប់ទៅខាងត្រយខាងជួយជីវ៉ានេះគឺម្ដុំអនុវត្តក្រុងរណបជួយជីវ៉ាគឺអត់មានខាងផ្លូវជាតិលេខ6ទេបាទតែពេលបងប្អូនយើងជឿខាងហ្នឹងហើយគឺយើងមានប្រព័ន្ធកម្មនិគមផ្លូវស្នាប់របស់យើងហ្នឹងបន្តឈ្មោះទៅផ្លូវជាតិលេខ6សម្រាប់បងប្អូនយើងនៅដំណើរការនោះបាទអញ្ចឹងមានន័យថាផ្លូវដែលតភ្ជាប់ពីស្ពានថ្មីហ្នឹងគឺជាផ្លូវដែលនឹងត្រូវអភិវឌ្ឍថ្មីមិនមែនជាផ្លូវចាស់ទេបាទ ផ្លូវទាំងនេះគឺយើងមានទាំងផ្លូវចាស់មានទាំងផ្លូវថ្មីដែលខ្វាត់ខ្វែងបូកជាមួយនឹងការតភ្ជាប់ចូលទៅក្នុងតំបន់អភិវឌ្ឍន៍រណបជួយជីវ៉ានេះក៏មានផ្លូវខ្វាត់ខ្វែងក្នុងច្រើនទៀតដែរសម្រាប់តភ្ជាប់ជាសរសៃឈាមចរាចរណ៍បាទ
Đôi lại bởi dân nghiệp mà mơ spin chú rôi chung và chắc đã có sang đôi chú bôn vĩnh để thả phương đồng nào mùi dễ đồng bài chú chú lúc ai đồng lực bán tết thả ta phá nâng từ ngày nào từ đó ngày nào đấy bạn Tại con chú mơ nâng cầm rôn chú chú spin chú chung và mất tập thiệp cầm bởi chú chú bôn ní cứ bán phá cả thàn chú chú đôi chú cả phá đồng nào cả chả ra cho chú cả nâng cầm bởi ngày tìm môi khai tụ la cầm lo mà ní Tam của Mô Rô nó cứ khang kỳ khang trái cá và thay chụp phong đó là chỉ cùng Rô xa cao to trong khang cửa xuống xa kỳ nạc ca nó cứ đồng bộ lái cứ rôn nâng cửa ca ba ca tháng nước ngày thì đọc rám khái cả nhà và thay đổi xa thay nông đồng nạc ca đã phê vật lý nó cứ dừng chụp cho một nâng rừng đơ bọn chung bần chẳng thấy có xa lạc hình vinh bàn về kỳ xa cho một khang cửa xuống nâng bây xa xong nước khang mà chạc cùng Rô ở từng dịa phía là hốt một đôi ngày thì mua khai tụ là nít tớp chạc đạo cả tháng cao tiêu bình chọc ở rừng đơ bọn chung bần Ta dịa phê hôm nay anh chú chú hỏi đạo ở Pra Lăng Vinh bạn? Cầm rôn thang trái cá này là Pra Phương Vũ Lê phẩm án chiên phí chân nằm và kinh trăm ở khó tiên. Và cá chú chú lắng ta thang trái cá chú phân trên trên thạm cá chú chú rưu môi gò chìa thạm cá rồi bò, rọt thạm bà Campuchia bạn? Nên nếu chìa cầm rôn, nếu chìa cầm rôn trong lại thạm cá rồi bò rọt thạm bà chú phân. Đại sao ta spin này cứ chỉ spin đại chỉ chụp nuôi rồi bao khang cứ chỉ chụp con to, chứ đại sao ta mà cam mực khơi những cái tiếp chặt sốt trôm hay co đồng bay ở mình chia cùng ao miền phạt về hay cá lau được thành rất khang cứ chỉ con lục bàn rìu trong luôn cá chút chút làm với spin mật tiếp cam chỉ con. Bà tam lục đắng ta spin này về còn là sốt trôm chút chút ai pra vinh ba lần tế rồi môi co dòng mạch bạn bạn chỉ dừng sang song spin thay vận thay lâu chết chết năng bạn. มันมีจีเล็กหนักแต่ปอนที่เราเรียนสปีนเบตองอาร์เมย์ได้ยื่นกระโดดในบาร์การทางไงที่มาไปใบขาดนะครับมูลนิธิมวยนึงสปีนมาตุเตียคำจีสปอนเต้ติดตามนิธิกรมโรงพิเศษเนี่ยได้สปีนทำไมมูลนิธิคือเชื่อกรมโรงหรือบาร์ดีรักกับบาร์คุณกาบันไทม์ปอนดับจูนการตอบชอบ đồng bây giờ mình là tập hiệp bóng chụp ra giống mình rồi cháu mình phim tạo phim nghiên cứu chung phía chụp rắc trong trái tôi thường là cho phần nọt bạn Bạn, tạm đáng cứ spiên chụp chung và mất hiệp Campuchia chân kê mình ảm nhạt ở rộn dân đặc tùm nền thông thống chlong cá tết mình chẳng rưu gọi dòng mạch kê ôi mình chia thức chlong ai spiên bệnh phân nâu Bạn, bởi mình không là đồng nạ ca đại dương cầm phương thái thưa ca chụp chụp spiên mất hiệp Campuchia chân ní dương bàn ở trên đây chung năng đồng bây bệnh chia ca cọ xe เรื่องสปีนมาตุเพียกรรมจิตจันได้ยินกับพวงแต่ดาวจินตนาการจะราจรเพื่อตึกแต่งเติมจากมานี่ชีวดาสั้นคือรถยนต์ทุนทุนแต่งต่างอ๋อคือหนึ่งเหมือนอันอนุญาตอาจจะราจรจิงโจลลางเรือสปีนกรรมจิตจันเทศแต่ถ้ายืมเวียงตามเพลย์ติดตามดูกับทางเพลย์สปีนติดตามจิตตามบ้างบ้างบ้างเชื่อจังร้อยจังจังเป็นเจ้าที่ทำตาสปีนทำไมได้โครงสร้างส่อง ไปทางหมกฉับฉับต้องตายอ่านอนุญาตไว้เพื่อจะราจรจิตตูเต้าหรือมวยก็เลิกไล่รถยนต์ทงทงได้ดักตุ่มเล็งฉลองการบันเอาเข้มกระทาโดยชาติยืนตอนบานบาคาทาก็โดนจิตมันจับการสร้างสังเพียนทำไมได้อนุญาตการจิตการนี้หาดูจิตมันเป็นช่างใจจมือรัฐบาลเป็นยังกัดกู้ที่มีกิจการ มีขาตาอยู่ตัวแต่มีการกำหนดการน้ำมุ้ยหรือกับบางอันนี้ต้องการตัวชนะจราจรลองการแต่งออกแต่งดองหรือกิจการบ้างบ้างออกคนการกันจานบ้างครับคำวิธีนิสหการอุปถัมภ์ได้แกมโปรบิโอเต็กเชียร์ผลิตภัณฑ์ท่อมิจิตมวยได้พิโรยมีประสิทธิภาพด้วยจีจูสมรู้การรุ่มเรียฮะบำบัดสเตรทเฟอร์อภิษาบ่ายบ้านสำรานหลุดสรู้เนื้อบำบัดการชื่อสลัดจังแกมโปรบิโอเต็กเชียร์ผลิตภัณฑ์ไปไปอ้ำหนึ่งคอนฟิเดลหายจ่ายจ่ายได้กรมหุ้น ดีเคเอสเอพักกาแฟจีโพจินิยทานบำรากุยเตี๋ยวกาแฟช่วยฉันจับปีประกรหดดอลเงียดหนึ่งจิตติกันไล่บังการมัตเตอร์เพียบสหกรณเพียบได้กู้เป็นกิจกรรมระบบโลกเนี่ยสกาวิจิไลเอกตินในกัมพูชีซียูเอสศึกษาดำใบคุณเพียบศึกษาดำใบสมัติเพียบวิจิจิเวศึกษาในซียูเอส ซึ่งเป็นยุลิงกาเฟได้มาสินโปรบาสได้มิ้นแต่มวยก็เดือดกัมพูชีตุ่มเนตตำเนินตามตู้สับเล็กโซนดับมวยปรำใบร้อยดับประมวยปีร้อยมาเผยปีหนึ่งโซนดับมวยปรำใบร้อยดับประมวยปีร้อยมาเผยปีประกาศอันตรายประจำไทย
នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីសម័យបកលើកទី15លោកស៊ីជីនពីងបង្ហាញឆន្ទៈបើកចំហចិនទៅរកពិភពលោកជុំវិញព័ត៌មាននេះមានបារអន្តរការគុំពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរសុផុនសុកមិញសម័យបកកុម្មុយនីស្តដែលតែងតែរៀបចំធ្វើជារៀងរាល់5ឆ្នាំបានចាប់ផ្ដើមបើកហើយនៅព្រឹកថ្ងៃពុធនេះសម្រាប់រយៈពេលមួយសប្តាហ៍ កម្មវិធីបានចាប់ផ្ដើមជាមួយនឹងសន្ទរកថាដ៏វែងអន្លាយរបស់លោកប្រធានាធិបតីចិនស៊ីជីនពីងរយៈពេល3ម៉ោងកន្លះតើសន្ទរកថានេះផ្ដោតទៅលើប្រធានបទអ្វីខ្លះទៅសុកមិញចាសសុផាន់មុននឹងចាប់ផ្ដើមខ្ញុំសូមតែចង់ជម្រាបបរិយាកាសទូទៅបន្តិចថាអ្វីៗវាសង្កត់ផ្អាកទាំងអស់ទៅហើយនៅចិនសហគមន៍ហ៊ុនឯកជនត្រូវបានសម្រាកការប្រកួតកីឡាត្រូវបានហាមឃាត់ក្លឹបកំសាន្តរាត្រីត្រូវបានបិទទ្វារនៅថ្ងៃច័ន្
ในสมัยปักกุมนิจันได้แต่งแต่งนับจูบเนี้ยเฉลี่ยร้อยพรำชนะมาดองออมได้วัตเตอร์เมียนอันดับประเทศเนเธอร์แลนด์ปีรูปคือเชนซิมินนังโลหูจินต้าลูกซีจิงปิงบันดาโจตุกนุซาลสมัยขนมตัดหมกเงยยมเปอร์เปรย์นังกราวสโนว์แต่ได้ดอสเตอร์แต่ก็กระซาวแต่หายลูกบันดาบาร์กัมบิธีจุ่มวยนังซันตรากะทาดอเวนออนไลน์ประกอบแต่ได้อัตเตอร์เนย์จิตนิยมมอมพอดนังชวนขนมในแบบสมรสกุมเรียมพอง ในจุ่มปูหมกปฏิพูจำนวนเชียงปีปอนปีรอยแปดสิบเนี่ยขนมระยะเปย์ใบมองกันดานุบรักคลังระบบซาเทระนาหลับจันบ้ามังฮันต์ตลียากาดักนอมประเทศระยะเปย์พรำชนำระบบโลกพรำชนำประกอบด้วยเพียบจุนเลื่อนได้กลมปงนอมจันเอาสมรักในสมัยระบบล้วนคือจันจิจิสักดอทอมมวยจึงเกศบังระบบโลกซีจิงปิงแต่จองเคยจันจิมหามนัยนึงกลมปงแต่ต่อสู้ประยุทธ์ดันดามโยกชมุจิมหามนัยหลุมดับตีมวยแต่มาดองในเลือดปีพบโลกให้ดำใบสมรักโกดายนิสปอนโลกซีจิงปิงบันตังคลุนกีเนี่ย การเปลี่ยนเศรษฐกิจปิดปุบโลกใบบางจุ่มห่อได้อมเปี้ยวเนียวเอาจันบางจุ่มห่อเศรษฐกิจสมรู้การวินิจโยกบริเตได้ตีซ่าถ้วยจีเนตดาตัวสำหรับในขนมเศรษฐกิจหากการอภิวรบจันลูกบ้านอาอาท่ามันนั่งจิกากรมเรื่องกรมให้เลือดจุนน้ำมันเนี่ยลอยลูกซีจิงปิงบ้านสัญญาท่าหนึ่งเรศการถูกกำไรตุ่มรงกระทาชนะสมบูรณ์รัชนาสมบูรณ์ระบบครูเตี้ยกัดบันทอยสมัติเพียบคลังจุลภายในผลิตภัณฑ์หนึ่งปรังบันโต ดอกบํานอลชี้สรุปได้สะพานลูกซีจิ้งปิ้งจ้องตีนีรับรองปรับปีพบโลกท้าจันหนึ่งกันแต่บางจุ่มห่อให้สัญญาประดอสมะเพียบต่อกรมหุ่นบริเตบรรทออเทือตุ่มเหลือการภายในโยธีดังใบอ้อยกองตอบจันคลาติจีกองตอบดำเนินกำลังทมยิงเกบอมพอดในเลือดปีพบโลกในชั้นปีปอนหาสับจ้าจุ่มปูเตสนาวิไซนิโยบายในขนมปฏิเวงลูกซีจิ้งปิ้งก็บานอมเปียวเนียวจนคอมมิวนิสต์จันแดงอ้อไปยดยกชนะเนอเอาไว้ในจุดลำนางเอาการกลมเรียมกลมให้ระบาดอันยาโทปะกันอำนาจการกลมเรียมกล
ចាក់ការគម្រាមកំហែងមានច្រើនសព្វ័នតែដំបងមិនហើយគឺបញ្ហាពុករលួយនេះឯងបើតាមប្រសាសន៍របស់លោកស៊ីជីងពីងអំពើពុករលួយវាគឺជាដំណាងការគម្រាមកំហែងខ្លាំងសម្រាប់បកលំដាប់លេខ 1 តែម្ដងសព្វ័នចាប់អារម្មណ៍នឹងគឺមិនខុសទេលោកប្រធានាធិបតីលោកមានអំណាចខ្លាំងណាស់នៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនេះពីព្រោះលោកបានអះអាងថាក្នុងរយៈពេល 5 ឆ្នាំកន្លងមកនេះមានជនគុំមនីជាង 1,400,000 ចាប់ជនពុករលួយនឹងកាន់តែល្អិតហើយប្រតិបត្តិការនេះគ្មានថ្ងៃបិទបញ្ចប់ទេហើយនឹងកំពុងតែបន្តសកម្មភាពឥតដាច់រហូតក៏ប៉ុន្តែបញ្ហាមួយទៀតដែលសំខាន់ដែរនោះគឺបញ្ហាអំណាចរបស់បកសុភ័ណ្ឌនៅក្នុងសន្តិរកថាដែលជាឱកាសបង្ហាញទស្សនៈវិស័យដឹកនាំចិនរហូតដល់ឆ្នាំ2050លោកប្រធានាធិបតីចិនបានសន្យាបើកសក្តានុពលឲ្យរបបសង្គមនិយមចិនធ្វើឲ្យលោកមានរសនិយមផ្នែកបើកចំហសេដ្ឋកិច្ចមែនក៏ប៉ុន្តែខាងនយោប
ដែលមានការប៉ះពាល់ ដល់បរិបទចិនហើយត្រូវតែចេះហ៊ានសម្លឹងឲ្យឆ្ងាយបោះចិត្តទៅទូលាយធ្វើកំណែទម្រង់និងធ្វើទំនើបកម្មភាពសុខដុមស្ថិរភាពនិងជីវិសេសភក្តីភាពនិងលទ្ធិសង្គមនិយមគឺជាគន្លឹះរបស់សន្តិរដ្ឋារបស់លោកស៊ីជីនពីងថ្ងៃនេះ ចាសសម្ញសម័យនេះទទួលបានការចាប់អារម្មណ៍ពីគ្រប់ទិសទីតែម្ដងពីព្រោះពិភពលោកយល់ថានេះគឺជាឱកាសនៃការពង្រឹងអំណាចបន្ថែមទៀតរបស់លោកស៊ីជីនពីងដូច្នេះតើអ្វីទៅជាលបែងប្រកាសនៃសម័យលើកទី19នេះចាសសុផាន់បើយើងនិយាយសរុបជាចុងក្រោយទៅគោលកម្មវត្ថុគោលនៃសម័យនេះ គឺជាការរៀបចំព្រួលស្ថិរភាពនៃអន្តរការនយោបាយទេសម័យនេះវាត្រូវបានរៀបចំឡើងទៅតាមក្បួនតាមច្បាប់
แม้แต่จะเปลือกการหรือก็มันเปลือกการคือดำไม่เหมือนเชี่ยกลุ่มอ้อยเมียนเหตุการไว้มวยการล้างได้อัดกรงตุกได้ตอกกระห้องหรือก็ได้การริพันการสังเกตปีพรุ่งปีนี้วิจิตรดอกเป็นเด็กจันทร์ตระกูลกู้สวัยโรคเนี่ยมันโตดำไหนทำไมหายมายางเป็นเตี้ยเนี่ยเอาการสมัยนี้สะพานปะโครงหนุ่ยสัตว์นักการรัฐธรรมนูญแสดงปีการเป็นโจรโกลกรมเนี่ยนโยบายใบสีจิ้งปิ้งโป้คือการเลือกเกตจัวไอ้ลูกสีจิ้งปิ้งบันเมียนฐานะสมามกสมามดจมูกนรกมาเสียงตรงนรกติ้งสิ้ง
ដោយក្នុងគណៈកម្មការសំខាន់ៗរបស់បកហើយក្រុមថ្មីនេះគឺជាអ្នកដឹកនាំចំនួនថ្មីផងហើយជាមានវ័យក្មេងទៀតដោយសព្វដនស្រាប់ហើយថាឆ្នាំនេះមានការអីទំនេរច្រើនណាស់នៅក្នុងស្ថាប័នកម្ពូលដែលត្រូវទំនេរដោយសារតែអិសរជនចាស់ខ្លះត្រូវចូលនិវត្តន៍ខ្លះទៀតត្រូវបានគេកំចាត់ចេញមានជាអាចគណៈកម្មការចិនត្រៃការិយាល័យនយោបាយសមាជិកគណៈកម្មការមជ្ឈិមយោធានិងមិនរាប់អំពីចំនួនសមាជិកគណៈកម្មការបកជាទូទៅផងទេឯការកម្រិតអាយុអិ
ហើយលោកបានចូលរួមក្នុងការប្រជុំអន្តរជាតិនៅឆ្នាំ2016ដែលលោកបានទទួលបានតំណែងជាអ្នកនាំពាក្យសម្រាប់ឆ្នាំនោះក៏ទំនងជានឹងត្រូវលោកបំបត្តិផងដែរនៅពេលនេះហេតុអ្វីបានជាលោកស៊ីជីនពីងចង់លោកចេញពីព្រោះថានៅឆ្នាំ2020នៅពេលឱកាសសម័យលើកទី20នោះលោកនឹងមានអាយុ64ឆ្នាំដូច្នេះលោកមិនអាចខ្លាយទៅជាសមាជិកគណៈកម្មការការិយាល័យណាមួយបានទេអញ្ចឹង គឺមានតែដើរតាមក្បួនរបស់លោកពូទីនអស់អំណាចជាប្រធានាធិបតីលោកត្រូវតែរកវិធីមួយផ្សេងទៀតដែលអាចចូលទៅក្នុងស្ថាប័នដែលជាមានអំណាចពិតប្រាកដនៅក្នុងប្រទេសទើបរក្សាអំណាចបានយូរអង្វែងអរគុណសុកមែនចំពោះបទអន្តរកម្មនាថ្ងៃនេះ លោកហងភូមារាគឺជាសិល្បករបុរាណខ្មែរម្នាក់និងជាអ្នកបង្ហាត់ល្ខោនខោលបច្ចុប្បន្ននេះលោកបានចំណាយប្រាក់នឹងពេលវេលាផ្ទាល់ខ្លួនជួយបង្ហាត់បង្រៀនទម្រង់សិល្បៈល្ខោនខោលដល់យុវជនមួយក្រុមដោយមិនគិតប្រាក់នោះទេលោកហងភូមារាបញ្ជាក់ថាលោកចង់បានទីតាំងមួយច្បាស់លាស់សម្រាប់បង្ហាត់បង្រៀនយុវជនដែលចង់រៀនល្ខោនខោលឬទម្រង់សិល្បៈបុរាណផ្សេងទៀតជួនតទៅទៀតនេះសូមអញ្ជើញស្ដាប់បទយកការរបស់សឹងភារៈ នេះគឺជាសកម្មភាពហាត់រៀនសិល្បៈបុរាណខ្មែរឬទម្រង់ល្ខោនខោលក្រុមសិល្បៈបានមកហាត់រៀនត្រូវស្លៀកក្បិនហើយពួកគេសុទ្ធតែជាបុរសៗពួកគេខ្លះបានហាត់រៀនជាច្រើនខែមកហើយហើយខ្លះទៀតធ្លាប់បានឡើងឆាកសម្ដែងម្ដងឬពីរដងមកហើយ ดาวิดอายุ20ឆ្នាំជាអ្នករស់នៅរាជធានីភ្នំពេញក្រោយពីសម្រាប់ពីការហាត់ល្ខោនខោលមកអង្គុយនៅជ្រុងមកថានៃទីធ្លាហាត់ល្ខោនខោលបានប្រាប់ថាខ្លួនគេបានហាត់រយៈពេល1ខែមកហើយดาวิดបានដឹងថាគេបង្ហាត់ល្ខោនខោលនេះតាមរយៈការប្រកាសតាមបណ្ដាញសង្គម Facebook និយាយទៅទំចូលកលាខារដែរបងថ្មីៗដែរតាមគេតាមឯងធម្មតាវាយ៉ាងប្របាក់ ដូចที่ហើយយើងហាត់ដបងអញ្ចឹងវាឈឺឆ្អឹងឈឺឆៃហើយការពត់ដៃពត់ជើងដូចជាមានស្នាមជាំឬស្បែកឬអីអញ្ចឹងប៉ុន្តែទោះយ៉ាងណាក៏ដោយក៏ខំប្រឹងហើយព្រោះអានេះជាការស្រឡាញ់ហើយដើម្បីឲ្យវប្បធម៌សិល្បៈបុរាណខ្មែររីកចម្រើនទៅមុខបង មកជាមួយមិត្តភក្តិនេះដូចនឹងជាថាការមកហាត់ល្ខោនខោលមកខ្លួនគឺដោយសារតែបច្ចុប្បន្ននេះសង្គមមិនសូវឲ្យតម្លៃលើទម្រង់សិល្បៈបុរាណមួយនេះមូលហេតុគឺមានច្រើនដោយសារកត្តាសពថ្ងៃហ្នឹងសង្គមយើងវាថាដូចជាមិនសូវឲ្យតម្លៃសិល្បៈបុរាណខ្មែរហើយមកយកចុងក្រោយហ្នឹងគឺថាមានយុវជនយើងឬក៏ បងយុវវ័យគាត់ចាប់ដើមចាប់អារម្មណ៍អញ្ចឹងទៅយើងចាប់ដើមចូលចង់ថាយើងអភិវឌ្ឍល្ខោនខោពីដើមហ្នឹងឲ្យវាល្អជាងមុនឲ្យមានអ្នកទស្សនាច្រើនឲ្យគ្រប់គ្រងជាងមុនហើយវិញទៀតដោយសារប្រទេសជិតខាងយើងហ្នឹងបានយករបាំយើងជារបស់គេហើយគេចង់យកជាបតិកភណ្ឌអីអញ្ចឹងទើបយើងខំប្រឹងហាត់ มันแห่ประบาดไม่ก็ได้สำคัญเอาดียังบ้านเราล้อให้กระดังทางนี้ชีละทานข้าวบอกขมายขมาบ้านหลุดหรือก็จำลองไปประเทศไหนให้ไหมต่อให้นะมุ้ยยังปัจจัยมีโมทนาเพียบดีซายังบ้านหัดประทานแบบนั้นทำใบสมัยเอาไปเชียร์จนขมายหรือเชียร์อยู่จนจนวันคอยทำใบกวาดบ้านมือ
មិនឆ្ងាយប៉ុន្មានពីដាវីតខ្ញុំបានជួបសម្ភាសយុវជនម្នាក់ទៀតដែលស្រឡាញ់ល្ខោនខោលហើយចំណាយពេលវេលាទំនេរមកហាត់រៀនកំពុងអង្គុយលើកៅអីបន្ទាប់ពីការហាត់រយៈពេល2ម៉ោងសាយុទ្ធអាយុ15ឆ្នាំបានប្រាប់ថាគេមកហាត់ល្ខោនខោលរយៈពេល7មួយឆ្នាំមកហើយសាយុទ្ធបញ្ជាក់ថាគេមកហាត់នៅពេលដែលមានឱកាសមកបន្តការសិក្សានៅរាជធានីភ្នំពេញនិយាយរួមទៅខ្ញុំស្រឡាញ់សិល្បៈបុរាណតាំងពីតូចតែ ខ្ញុំអត់មានពេលហាត់ដល់ពេលនិយាយរួមអាយុបាហាបញ្ហាគ្រួសារគាត់អត់ចូលចិត្តចឹងណាតែដល់ពេលខ្ញុំបានមកនៅភ្នំពេញហ្នឹងខ្ញុំក៏មានឱកាសបានចូលហាត់សយុទ្ធត្រូវមកដាយឪពុកស្ដីបន្ទោះនៅពេលដែលរូបគេបានចូលហាត់ល្ខោនខោលជាលើកដំបូងប៉ុន្តែក្រោយមកក្រុមគ្រួសាររបស់សយុទ្ធក៏បានស្របទៅតាមចំណងចំណូលចិត្តរបស់សយុទ្ធការខ្ញុំចូលហាត់ដំបូងក៏អត់ដឹងទេប៉ុន្តែមកយកក្រោយមកក៏ដឹងព្រោះ មានគេប្រាប់ដល់ពេលដឹងខ្លួនគាត់ទទួលគាត់ស្ដីឲ្យខ្លាំងតែដល់ពេលឥឡូវលែងអីបាទខ្ញុំនៅតែជំនះមុនដំបូងការគាត់អត់ពេញចិត្តហ្នឹងគាត់ឲ្យលុយខ្ញុំរៀននៅពេញហ្នឹងអស់មួយខែប៉ុន្តែដល់ពេលកន្លងមកដល់ពេលខ្ញុំបានឡើងឆាកឡើងអីយ៉ាងហ្នឹងហើយគាត់ក្នុងពេលហាត់រៀនល្ខោនខោលជាយុគដំបូងសយុទ្ធបានជួបការលំបាកជាច្រើនព្រោះរាងកាយមិនទាន់ស្មនឹងការហាត់រៀនបែបនេះពីមុនមកដូច្នេះហើយធ្វើឲ្យរ
ងសិល្បៈបុរាណខ្មែរយើងឲ្យបានស្គាល់ទាំងអស់គ្នាហើយឲ្យមកចាប់ចិត្តទស្សនានៅទម្រង់សិល្បៈបុរាណខ្មែររបស់យើងឲ្យកាន់តែច្រើនមានការគាំទ្រច្រើនពីជាការពិតណាស់ការហាត់រៀនល្ខោនខោលនេះពេលនេះមិនតម្រូវឲ្យសិស្សបង់ថ្លៃសិក្សានោះទេកាលពីពេលថ្មីៗនេះទំព័រ Facebook ឈ្មោះក្រុមសិល្បៈយុវជនល្ខោនខោលចំនួនថ្មីបានប្រកាសស្វែងរកអ្នកមានចំណូលចិត្តរៀនទម្រង់សិល្បៈបុរាណខ្មែរគ្រប់ទម្រង់ជាពិសេសគឺល្ខោនខោលល្ខោនខោលឬល្ខោនពាក្យបាំងមុខគឺជាល្ខោនមួយដែលមានលក្ខណៈចំណាស់របស់កម្ពុជាមានដើមកំណើតនៃការសម្ដែងមុនសម័យអង្គរពីតាមប្រភពឯកសារអកញ្ញាទេពីទូក្រសែងគុណឆបណ្ឌិតបរិមម្នាក់ដែលមានមាតធំចង្អល់ឆ្វេងស្ដាំនោះគឺជាលោកហងភូមរាលោកជាសិល្បករបុរាណខ្មែរនិងជាគ្រូបង្ហាត់ល្ខោនខោលរៀងរាល់ចុងសប្ដាហ៍នៅក្នុងទីធ្លានៃវិទ្យាល័យស៊ីសវ័តលោកហងភូមរាបញ្ជាក់ថាលោកបានចាប់ផ្ដើមដំបូងឡើយនៅក្នុងឆ្នាំ2010ការបង្រៀននេះធ្វើឡើងនៅតាមអង្គការសមាគមមួយចំនួនក្នុងរាជធានីភ្នំពេញបច្ចុប្បន្ននេះលោកបានចាប់ផ្ដើមបង្រៀនទម្រង់សិល្បៈល្ខោនខោលដល់យុវជនដែលមិនមានទឹកប្រាក់កម្រៃអ្វីទីនៅទូទាំងប្រទេសជាណាចក្រកម្ពុជាស្រុកខ្មែរយើងវាអត់ទាន់មានអាហ្នឹងទេគឺនៅភ្នំពេញនឹងតែម្ដងការពីចំនួនខ្ញុំនៅក្មេងខ្ញុំមានសមាគមសិល្បៈច្រើនមែនតើតែឥឡូវដល់សពថ្ងៃគឺបាត់ជាចង់អស់ហើយចានៅសតតែសមាគមមួយគេហៅសមាគមសិល្បៈសវណ្ណភូមិមួយទៀតដែលសម្ដែងរឿងរ៉ាវសកស្ាយហ្នឹងហើយនឹងសមាគមមួយគេហៅកុមារបាសាក់ការហាត់ដែរចាអញ្ចឹងខ្ញុំគិតអារម្មណ៍ថាបើយើងប្រៀបធៀបទៅហើយឥឡូវបច្ចុប្បន្នយើងយុវជនយើងយុវនារីយើងកំពុងតែថាប្រឡូកនៅវិស័យសម័យច្រើនហើយខ្ញុំគិតថាបើខ្ញុំអត់ធ្វើខ្លួនខ្ញុំមិនអួតតែខ្លួនខ្ញុំមានតែគេក៏ធ្វើអាចធ្វើដូចខ្ញុំបានដែរប៉ុន្តែគេធ្វើគឺគេគិតកម្រៃគេគិតលុយបើគ្មានលុយឲ្យគេគេក៏មិនមកប្រហាត់ព្រោះថាការចំណាយរបស់គេប៉ុន្តែខ្ញុំគិតថាខ្ញុំធ្វើអ្វីដែលក្នុងចុងក្រោយនៅពេលដែលលោកហងភូមិរាប្រកាសស្វែងរកអ្នកចូលរួមហាត់រៀនល្ខោនខោលនេះគឺមានយុវជនភាគច្រើនបានចាប់អារម្មណ៍លោកភូមិរាបញ្ជាក់ថាការគ្រប់គ្រងគ្រប់យ៉ាងគឺមានតែរូបលោកនិងសាសតែប៉ុណ្ណោះពលគឺគ្មានអ្នកណាឧបត្ថម្ភចំពោះសកម្មភាពនេះទេអូនតកំឡុងតែខ្លួនឯងនិងកំឡុងសាសខ្លួនឯងហ្មងគ្មានអ្នកណាឧបត្ថម្ភទេមកមកទីតាំងសុំគេបាននៅវិទ្យាល័យប្រសិទ្ធសម្បត្តិនឹងចង់ស្ទើរស្លាប់ស្ទើរនេះទៅទៀតមកគេដាច់ចិត្តឲ្យគឺសួរថាគូបំណងធ្វើអ្វីគេចូលមកហាត់ក្នុងនឹងសិទ្ធិគូបំណងណាសម្រាប់ផ្ដល់សម្រាប់ដឹងការពិតគេឲ្យខ្ញុំមកហាត់ស៊ីសវ័តនេះសម្រាប់រើសតែសាស្ត្រក្នុងស៊ីសវ័តនឹងទេ
mình ai rồi người ta đọc về yu tới chết tàn bỏ người ta cũ mình không bị chết chăng na chẳng tới bạn còn ăn mình phải sập hàng chồm mà cái đám bạn ăn tới sát sinh bạn có đây là bỏ cái xong cái thợ bỏ sát gì mình ăn thì bạn lúc mình hàn ha lúc mình chăng mà tít tang mũi bắt đó xem rap bằng hát viên như một chút là chăng viên là khao khao rước cùng rung sơn pháp bồ đàm sinh tiệt đàm chăng miên đá chăng mấy mình đang thà tít tang na chăng đó thế hay có bóng cửa mình mang chỉ côn mà hà sẽ thấy sọc mai có mình chỉ hà sẽ thấy có côn nhẹ trầm tai mà chung một phía thà bị ca mòn ta cướp con trai theo nơi còn miên mà hà sẽ thấy với còn miên cro với còn mình cro ra là món xăm luôn mình cà rùa và bóng cất là tít tang chậm nãy chả ơn ไอ้น้าตีตั้งจำนายเธอชัวเกพองไอ้น้าเธอไอ้ตะไคร้เลื่องไคร้ยังไม่จะไปอ๋อจำนายเฉินไอ้บอมเป็นทาบิกามาเป็นนางกาจายก่อนอับกบกุ้งจะสั่งโตมาสังหัวไงลุยครูนไอ้นางกาจายเวียนมาผงหักก่อนนั่งลุยสระครูนไอ้จังหวัดอัดมินกับนาบกบกุ้งบองเตะกำลังเด็กครูนไอ้กำลังยุบชนกำลังโกนขมายเด็กครูนไอ้เธอលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ1ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណវិសាលនិងរូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបLeah.